ចិត្តបន្លែហើយហាន់សាច់ពុកម៉ែបងប្អូននឹងស្រោចតាប់ឆាយពុកម៉ែបងប្អូនហូបបាយមួយខ្ញុំពុកម៉ែបងប្អូនស្រោចឆ្អិនលើហើយពុកម៉ែបងប្អូនហើយនឹងមកហូបតាប់ឆាយមួយខ្ញុំហើយនឹងឯសែនណាពុកម៉ែបងប្អូនគីឡូណាដៃឆ្លោហើយនឹងឯពុកម៉ែបងប្អូនហូបបាយមួយខ្ញុំសែននៅផ្ទះហើយឧជូនជ័យយាយក្បែរផ្ទះយកទៅគាត់ពុកម៉ែបងប្អូនសូមបនផងម៉ែបងប្អូនហ្នឹងហើយហូបបាយជាមួយគ្នាពុកម៉ែបងប្អូនអត់ស្រែពុកម៉ែបងប្អូនលឿងល្អពុកម៉ែបងប្អូនរួយ1លេខ2គីឡូ